ລັດຖະພົນគុណខ្មែរឆ្លងទ្វីបទៅកាន់ទីក្រុងລອນក្នុងប្រទេសអង់គ្លេសបានរកឃើញលັດຖະພលឲ្យ3ទល់នឹង0តែទោះបីជាយ៉ាងណាគុណខ្មែរយើងធ្វើបានល្អទៅទួតបានក្នុងការចាប់អារម្មណ៍ខ្លាំងបងប្អូនអ្នកគ្រប់គ្រងវិស័យប្រដាល់គុណខ្មែរជាតិនិងអន្តរជាតិបាទសម្រាប់ការប្រកួតដូកកក្រើករវាងកីឡាករគុណខ្មែរយើងបាទចំនួន3រូប ប្រគួតនៅឯទីក្រុងឡុងនៃប្រទេសអង់គ្លេសបាទសងវៀន MTGP បាទដែលជាសងវៀនមួយដ៏ល្បីល្បាញកម្រិតពិភពលោកមួយដែរនៅឯទឹកដីនៃប្រទេសអង់គ្លេសបាទ បានសហការជាមួយនឹងគุลខ្មែររបស់យើងនាំយកនៅក្លាកកគุลខ្មែរចំនួន3រូបយកទៅប្រកួតបាននៅក្នុងកម្មវិធីដកកក្រាកដែលធ្វើតើបញ្ចប់នៅរាត្រីបាជិតភ្លឺថ្ងៃទី20បាននៅក្នុងទឹកដីនៃប្រជាជនចកកម្ពុជាយើងបាទឃើញថាការប្រកួតគឺបានបញ្ចប់ហើយបងប្អូនប្រិមិត្តលទ្ធផលរបស់ក្លាកទាំង3ក៏បានចេញជាផ្លូវការហើយដែរអញ្ចឹងបងប្អូនប្រិមិត្តបាទមកតាមដានជាមួយនឹងខ្ញុំបាទទាំងអស់គ្នាបាទចំពោះ បាទការប្រកួតគឺមានភាពចម្រងចម្រាស់ជាខ្លាំងដោយសារតាច្បាប់ការប្រកួតនៅអាចទឹកដីនៃប្រទេសអង់គ្លេសគឺខុសពីគុណខ្មែរយើងមកទោះបីជាការប្រកួតប្រដាល់សេរីដូចគ្នាក៏ដោយប៉ុន្តែបាទច្បាប់នៃការប្រកួតឃើញថាមានការពុះកែងបាទមានថាវាយកលែងណាក៏បានដែរបាទអញ្ចឹងបងប្អូនប្រិយមិត្តនៅក្នុងនោះបាទមានវត្តមានកីឡាករគុណខ្មែរយើងបាទទី1ដែលជាគូទី2គឺកីឡាករ Thai Raid បាទកីឡាករ Thai Raid គឺបានចាញ់ពិន្ទុកីឡាករម្ចាស់ផ្ទះ បាទរបស់អង់គ្លេសដែលគេមានឈ្មោះថាដូនីសមីតបាទសម្រាប់ថៃរ៉េតគឺជាការប្រកួតដូចកកក្លាក់របស់ខ្លួននេះគេតែធ្វើបានល្អដែរបងប្អូនព្រឹកមិញបើទោះបីជាថៃរ៉េតបាចាញ់បន្ទុកកីឡាករមកចាប់ទះក៏ពិតមែនប៉ុន្តែថៃរ៉េតនៅតែធ្វើបានល្អដោយសារតែដេញម្ចាស់ទះនឹងបាទស្ទើរតែរត់ ពេញសង្មានគឺអត់មានថយរីទេសម្រាប់កីឡាករគុណខ្មែររបស់យើងថៃរ៉េតបាទពិតជាធ្វើបានល្អបាទការប្រកួតចាញ់ពីចិត្តបង្ហាញនៅគុណខ្មែររបស់យើងបាទទទួលបាននឹងការចាប់អារម្មណ៍ខ្លាំងមែនទែនគណៈដែកគូទី7បាទដៃភ្លើងជើងរន្ទះមេធីមគុណខ្មែររឿងសុភ័ណ្ឌចាញ់កីឡាករលុកវ៉ៃឡេនដោយពិន្ទុ គូនេះគឺជាគូដែលទទួលបាននូវភាពចម្រងចម្រាស់ខ្លាំងដោយសារតែបាទរឿងสะพอนក៏ឆ្ងល់ហេតុអីច្បាប់ការប្រកួតបាទនៅអាយទឹកដីនៃប្រទេសអង់គ្លេសគេវាយកែងពីលើលលាខ្បាលបានបានន័យថាគឺវាយពុះកែងបាទនៅខ្មែរយើងគេហៅថាពុះដងជូនម៉ែបងប្អូនប្រិយមិត្តបាទឃើញថាគាត់ទាបជាងគេឃើញថាចូលទៅអោបឃើញថាគេវាយកែងពីលើច្រានបាទអ៊ីចឹងនៅទឹកទី១ត្រូវបានលោកអាញាកណ្ដាលរាប់រឿងสะพอนទៅដល់២ដងថ្នោះហើយបើយើងមើលការរាប់នេះ ហាក់បីដូចជារឿងสะพอนគាត់ឆ្ងល់ទេគាត់ឆ្ងល់ថាហេតុអីបានជាត្រូវវាយពីលើលលាកបាល់បែបនេះបាទមកពីការប្រគួតនោះមុននឹងឡើងទៅដល់បាទការប្រគួតយើងក៏បានដឹងពីច្បាប់ថាការប្រគួតលក្ខណៈកងចែងមรียมគឺគេអាចវាយបានគ្រប់កន្លែងទាំងអស់បាទវាយបានគ្រប់កន្លែងទាំងអស់ជិះវៀងតែពីក្រោយចឹងតែជាហេតុធ្វើឲ្យគាត់បាក់គាត់អត់ដឹងបាទហើយនិយាយពីសាច់វាយគូនេះបងប្អូនប្រិយមិត្តយើងវាយចូលច្រើនបាទ យើងវាចលចរានប៉ុន្តែគេរាប់ម្ដងយើងរាប់2ដងបាទអញ្ចឹងតែចេះហៅធ្វើឲ្យការរាប់នេះគឺរាប់ដោយសារតែគេពុះកាយមានលលាលៀសក្បាលតែប៉ុណ្ណោះបាទនិយាយពីការប្រកួតគឺសាច់វាយយើងវាយបានច្រើនមែនទែនបាទអញ្ចឹងលទ្ធផលនេះបាទគឺបានទៅខាងម្ចាស់ផ្ទះទៀតបាទលោកគេไวแลนด์ឲ្យប្រវត្តិប្រកួតរបស់គេនោះឃើញថាបាទគេឈ្នះ13ចាញ់15បាទឃើញថាហើយខ្សែក្រវាត់7ធនាបានអញ្ចឹងបងប្អូនប្រិយមិត្តបាទពិតជា អឺធ្វើបានល្អខ្លាំងមែនទែនរឿងสะพานយើងបើទោះបាយីទាបជាងគេតូចជាងគេហើយគំតែបាទត្រូវគេវាយើងអដឹងលក្ខខណ្ឌទៀតបើសិនជារឿងสะพานក៏ដឹងលក្ខខណ្ឌថាបាទនៅទឹកដីនៃប្រទេសបាទអង់គ្លេសគីវីលក្ខ្បាប់អឺចេញម្រាមគេអាចវាយកន្លែងណាក៏បានគឺប្រហែលជាបាទគាត់អត់ចូលអោបឲ្យគីវីកាយបីលលៀសក្បាលហើយបាទគាត់ឆ្ងល់បាទយីត្រូវលោកអាជ្ញាកណ្ដាលរាប់តរហូតដល់ពីរដងបែបនេះនោះទេគណៈដែលគូអាចបាទគូអាច បាទសម្រាប់កីឡាករតំនូនធួនរបស់កម្ពុជាយើងព្រមសំណាងបាទមួយគូនេះជក់ចិត្តខ្លាំងមែនទែនបាទទាំងជាបានទាំងបាទអឺហ្វេនហ្វេនជាច្រើនទៀតទូទាំងបរិវេណចក្រកម្ពុជានឹងគឺបាទស្រែកហូលើកទឹកចិត្តទៅដល់ពូនណាងដោយសារតែចូលទឹកទី1ភ្លៀងពូនណាងត្រូវគីវាយឲ្យរាប់រហូតទៅដល់2ដងគណៈចូលមកដល់ទឹកទី2 បាទព្រមសំណាងពិតជាធ្វើបានល្អខ្លាំងមែនទែនបងប្អូនប្រិយមិត្តសម្រុបវីដោយប្រើកាយនិងជង្គង់របស់ខ្លួនធ្ងន់ធ្ងន់ទៅលើកីឡាករបាទរបស់ប៉ូឡូនដែលគេមានឈ្មោះថាប៉ាសិកបាទប៉ាសិកនេះអាជីពរបស់គេនោះគឺបាទល្អកណ្ដាប់ដៃគេប្រគល់លក្ខណៈគីកបុកស៊ីងនិងអំអំអេអញ្ចឹងចូលមកដល់ទឹកទី2គឺទឹកមួយដែលព្រមសំណាងយើងបាទគាត់ប្រឹងខ្លាំងមែនទែនពីទាំងពីរនេះអស់ទៅអស់មកចូលមកដល់ទឹកទី3ប្រដំតសងគ្នាបាទយើងរត់ពីរដងបាទ អញ្ចឹងដែលជាហេតុធ្វើឲ្យបាទគេរាប់ម្ដងអញ្ចឹងយើងចាញ់គេដោយពន្ទុះហើយលទ្ធផលនេះឃើញថាបងប្អូនគិតយ៉ាងម៉េចដែរបាទសម្រាប់ការប្រកួតរបស់ពូនាងយប់នេះបាទអញ្ចឹងនេះគឺជាលើកទី1របស់ព្រំសំនាងឲ្យដែលការចាញ់ប្រកួតនៅក្រៅស្រុកគាត់រងបារាជ័យបាទហើយក៏សោកស្ដាយទៅដល់ក ලා ករយើងទាំង3ផងដែរបាទគឺធ្វើបានល្អដូចដូចគ្នាប៉ុន្តែគាត់ថាការចាញ់នេះគឺចាញ់ដោយអស់ចិត្តបាទចាញ់ដោយអស់ចិត្តបាទអញ្ចឹងបងប្អូនប្រិមិត្តចំពោះគូរបស់រឿងសុភ័ណ្ឌ បាទតាមលក្ខខណ្ឌច្បាប់ការប្រគួតនេះបាទអកីឡាករសៀងហៃបាទលោកគ្រូសៀងហៃនៅទឹកដីនៃប្រទេសបារាំងគឺបានបាទនិយាយថាបាទគឺបានប្រាប់ទៅដល់ពិធីកររបស់ប៉យន់គាត់បាននិយាយថាការប្រគួតច្បាប់លក្ខណៈកងចែងមរិមនេះវ៉ៃកន្លែងណាក៏បានទៅជីះវៀងតែវ៉ៃពីក្រៅតែប៉ុណ្ណោះបាទអញ្ចឹងច្បាប់នេះគឺគេវ៉ៃកន្លែងណាក៏បានទៅបងប្អូនបាទអញ្ចឹងពីលើបាទពីជំហៀងឆ្វេងស្ដាំមុខបាទ வை បានគ្រប់កន្លែងអញ្ចឹងលោកវ៉ៃឡាន់គាត់វ៉ៃអត់ខុសទេបាទគាត់វ៉ៃទៅលើរឿងសុភ័ណ្ឌអត់ខុសទេប៉ណ្ណាអ្វីដែលខុសនោះគឺរឿងសុភ័ណ្ឌគាត់អាចដឹងទៅច្បាប់នេះបាទអញ្ចឹងគឺច្បាប់ហ្នឹងបាទលោកគ្រូសៀងហៃដែលគាត់ប្លុកនៅសង្វៀនអន្តរជាតិជាច្រើនបាទក៏បានចូលទៅខមមិនឲ្យបានប្រាប់ថាគេវ៉ៃអញ្ចឹងពិតប្រាកដមែនបាទនៅលើប្រព័ន្ធរបស់គាត់គេវ៉ៃយ៉ាងដែរបាទជាពិសេសសង្វៀនភូមិធុំលក្ខណៈកងចែងមរិមបាទគឺគេវ៉ៃរបៀបនេះជីកវៀងតែវ៉ៃពីក្រៅតែប ឃើញថាលទ្ធផលនេះបងប្អូនបាទពិតជាសោកស្ដាយខ្លាំងមែនទែនទៅដល់កីឡាករគុណខ្មែរយើងបាទមានកីឡាករ Thai Raid បានចាញ់កីឡាករបាទម្ចាស់ផ្ទះ Donny Smith បាទហើយ Donny Smith នេះបងប្អូនបាត់វិសោធគេតែ2ដងតែប៉ុណ្ណោះ2ដងគេវាយដេកគូឲ្យសន្លប់ទាំងពីរទៀតគណៈដេលមេធីមគុណខ្មែររឿងសុភ័នចាញ់កីឡាករ Luke Violent ដោយពិន្ទុបាទព្រមសំឡាងចាញ់កីឡាករ Pasig របស់ Poland ដោយពិន្ទុ អញ្ចឹងបងប្អូនប្រិមិត្តបាទមានពាក្យពេចអ្វីដើម្បីជួយបាទលើកទឹកចិត្តទៅដល់កីឡាករគុនខ្មែររបស់យើងបាទទោះបីជាការចាញ់នេះពិតប្រាកដមែនប៉ុន្តែយើងក៏បានសបផ្សាយគុនខ្មែរយើងទទួលបាននូវការចាប់អារម្មណ៍និងគាំទ្រខ្លាំងនៅលើឆាកអន្តរជាតិជាពិសេសនេះគឺជាលើកដំបូងរបស់កីឡាករគុនខ្មែរយើងដែលមានវត្តមានបង្ហាញទៅបាទឆាកអន្តរជាតិជាពិសេសសងវិនបាទ NTGP ដែលជាសងវិនដល់ធំមួយនៅឯទឹកដីនៃប្រទេសអង់គ្លេសទីក្រុងឡុងផងដែរបាទបងប្អូនប្រិមិត្ត សម្រាប់កីឡាករបាទទាំងបីបាទខ្ញុំបាទជូនពរឲ្យពួកគាត់បាទមានសុខភាពល្អហើយបាទពទុបដើម្បីការប្រគົນនេះចាញ់បងប្អូន complext បាទជួយលើកទឹកចិត្តទៅដល់កីឡាករគុណខ្មែរយើងទាំងអស់គ្នាបញ្ជិះការបាទអឺប្រមាតមើងងាយដល់ពួកគាត់ឲ្យកត់ក៏ខំប្រឹងអស់ពីសមត្ថភាពដែរដោយបងប្អូនបានទស្សនាការប្រគົນអញ្ចឹងបងប្អូនប្រិមិត្តបានដឹងឲ្យឃើញនៅក្នុងរូបភាពនិងវីដេអូខ្លះខ្លះរបស់ខ្ញុំបាទបានដាក់អញ្ចឹងឃើញថាពួកគាត់ក៏បានប្រឹងអស់ពីសមត្ថភាពនិងលទ្ធភាព នៅអ្វីដែលគាត់បានហាត់បានរៀនពីទឹកដីនៃបរិជាលចក្រកម្ពុជាយើងទៅហើយដែរបាទនោះសារគេក៏ខ្លាំងយើងក៏ខ្លាំងបាទនៅក្នុងចំណោមអ្នកខ្លាំងតែតមានម្នាក់ចាញ់ហើយបងប្អូនប្រិមិត្តបាទអញ្ចឹងបងប្អូនប្រិមិត្តការចែករំលែករបស់ខ្ញុំបាទនៅ program ខ្លីតេកតិនតនឹងបាទដំណើរគុណខ្មែរឈ្មោះទៅកាន់ទីក្រុងឡុងនៃប្រទេសអង់គ្លេសគឺបានចេញនៅលទ្ធផលហើយគឺបាទគុណខ្មែរយើង៣រូប ចាញ់នៅកីឡាករបរទេសទាំង3តែម្ដងបាទអរគុណច្រើនបងប្អូនប្រិយមិត្តជួបគ្នាជាមួយនឹងខ្ញុំបាទពុញ្ញាញ់គុនខ្មែរ Sport នៅវីដេអូថ្មីថ្មីជាពិសេសតែកតឹងតឹងនឹងរឿងរ៉ាវកីឡាករបញ្ញាបាទរឿងរ៉ាវរបស់លន់បញ្ញានៅថ្ងៃអាទិត្យបាទទី20នេះលន់បញ្ញាគឺត្រូវធ្វើការងារធ្ងន់ខ្លាំងមែនទែនដោយត្រូវការពាកខ្សែក្រវាត់ Gainsburg Super Spray របស់ខ្លួនលើកដំបូងក៏ជាការប្រកួតបាទ ប្រាក់រដ្ឋធំរហូតដល់20លានរបស់សង្រ្គាម PNN ដែលឧបត្ថម្ភធំឡើងដោយ Gensberg បាទអញ្ចឹងបងប្អូន complect តាមដានជាមួយនឹងខ្ញុំបាទនៅរឿងរ៉ាវនេះពួកឯក ਲਾ ក៏ថៃបាទចរត់សឹកដែលជាដៃគូរបស់លន់បញ្ញាហ្នឹងគេបាននិយាយថាលើកមុនហ្នឹងមកគាត់បានត្រៀមខ្លួន100% ចឹងផ្្លួតស្នៀតចាញ់ក្លាកោលូនបញ្ញាដោយបន្ទុក្លាកោជិះរត់សឹកនេះបងប្អូនប្រិមិត្តមកទឹកដីនៃបរិវេណចាក់កម្មជីយើង5ដងចាញ់តែម្ដងគាត់គឺចាញ់លូនបញ្ញានេះឯងអញ្ចឹងចាំមើលថាលើកនេះគឺជាលើកដែលគេជំរះបញ្ជីឲ្យក៏បាននិយាយថានឹងធ្វើឲ្យលូនបញ្ញាសន្លប់បើគេបានត្រៀមខ្លួនអស់រយៈពេល3 4ខែទៅហើយបាទ